សម្រាប់បងប្អូនអ៊ំពូមីងដែលកំពុងតែប្រើប្រាស់ជាមួយនឹងរថយន្ត Aion i60 ប្រភេទ REEV ក៏ដូចជា EV ផងដែរអាចមើលវីដេអូនេះជាគំរូបានដោយសារតែកម្រាលជើង Premium របស់ហាង Auto Collection ក្រោយពេលដែលដាក់ចូលទៅក្នុងរថយន្តរបស់បងប្អូនអ៊ំពូមីងដែលជា model រថយន្ត Aion i60 នេះគឺពិតជាលើកសម្រស់រថយន្តរបស់បងប្អូនអ៊ំពូមីងហ្នឹងគឺកាន់តែស្អាតទំនើបទាន់សម័យលើសពីស៊ីនមកគេហ្នឹងគឺទ្វេដងលើសពីធម្មតាតែម្ដងបាទហើយសម្រាប់កម្រាលជើងរបស់ Aion i60 នេះផងដែរសម្រាប់គូទខាងក្រោយវាខុសពីគ្នាបន្តិចសម្រាប់រថយន្ត REEV ហើយក៏ដូចជា EV អញ្ចឹងសម្រាប់រថយន្តនៅក្នុងវីដេអូនេះគឺគាត់បានដាក់ពណ៌ខ្មៅឡាយជាមួយនឹងធ្នេរបស់ពណ៌ទឹកក្រោយអាគូទខាងក្រោយរបស់វាគឺវាមានកពកឡើងលើនៅខាងឆ្វេងដៃសម្រាប់រថយន្ត REEV ហើយមួយទៀតបើសិនជារថយន្តអគ្គិសនីសុទ្ធ EV ហ្នឹងគឺកន្លែងហ្នឹងគឺវាទាបស្មើតែម្ដងវាអត់មានកពកឡើងលើដូចជា REEV ទេបាទអញ្ចឹងខុសគ្នាត្រង់ហ្នឹងបងប្អូនមីងបើសិនជាប្រើប្រាស់រថយន្តនេះអាចចាប់អារម្មណ៍កន្លែងហ្នឹងបានបាទហើយសម្រាប់កម្រាលជើងរបស់ហាង Auto Collection នេះគឺជាឈុត Premium គឺធ្វើពីស្បែកសុទ្ធស្បែកក្រាស់លេខ1តែម្ដងសម្រាប់ផ្ទៃ logo បាទក្លិនធានាឲ្យ100%អនាម័យអត់មានក្លិនសូម្បីតែបន្តិចទេទោះបីជាដាក់ឡានហាក្តៅប្រហែលថ្ងៃខែឆ្នាំចោលក៏វាមានក្លិនជ័រកស៊ូចេញមកប៉ះពាល់ដល់សុខភាពដែរខ្នាតដាក់ទៅគឺត្រូវការពីបាក់រថយន្តរបស់បងប្អូននៅពុំមិញបានល្អខ្លាំងមែនតើត្រូវម៉ាច់ក្លឹបស្អាតភ្លឹងអញ្ចឹងបើសិនជាអត់ត្រូវខ្នាតវែងជាងខ្លីជាងក៏យើងអត់លក់ជូនបងប្អូននៅពុំមិញយកតែលុយដែរបាទអញ្ចឹងបាច់បារម្ភទេត្រូវការកម្រាលជើងដែលមានគុណភាពល្អលេខ1ប្រប៉ិនអញ្ជើញមក Auto Collection មកធានាថាមិនឲ្យខកបំណងទេបាទអរគុណច្រើន bye bye.